បាទសូមស្វាគមន៍ជាមួយនឹងតារាប្រុសមួយដួងដែលពេលនេះគឺលោកបានបង្ហាញមិត្តស្រីដែលជាស្រីសាស្ត្រផងដែរជាមួយនឹងតារាប្រុសលោកបុយផាគុងបាទជើងទទួលស្នាទាំងអស់គ្នាថ្ងៃដំណើរកំសាន្តកាលពីថ្ងៃសង្ក្រាន្តកន្លងទៅនេះតារាសម្ដែងប្រុសលោកបុយផាគុងនិងក្រុមគ្រួសារបានធ្វើដំណើរកំសាន្តទៅកាន់ប្រទេសជប៉ុនហើយជាមួយគ្នានោះគេក៏សង្កេតឃើញថាក៏មាននារីប្លែកមុខដែលមានសម្រស់ស្រស់ស្អាតម្នាក់បានរួមដំណើរកំសាន្តជាមួយនឹងក្រុមគ្រួសាររបស់លោកផងដែរយារ៉ាមិញតាមរយៈបទសម្ភាសន៍នៅក្នុងកម្មវិធីមួយកាលពីម្សិលមិញនេះតារាសម្ដែងថៃនឹងជាពិធីកររូបនេះបានបកស្រាយថាពិតជាមាននារីដ៏ស្រស់ស្អាតម្នាក់នោះរួមដំណើរកំសាន្តរបស់លោកនឹងក្រុមគ្រួសារពិតប្រាកដមែនជាស្ដែងលោកបុយផាគុងបានបញ្ជាក់ប្រាប់ថានារីដ៏ស្រស់ស្អាតម្នាក់នោះគឺជាគ្រូបង្រៀនភាសាអង់គ្លេសផ្ទាល់ខ្លួនរបស់ប្អូនស្រីចិញ្ចឹមរបស់ខ្ញុំហើយលោកបានបន្ថែមទៀតថារីឯមូលហេតុដែលមានវត្តមានរបស់នារីម្នាក់នោះរួមដំណើរកំសាន្តជាមួយនឹងក្រុមគ្រួសាររបស់ខ្ញុំព្រោះនាងត្រូវបានម្ដាយរបស់ខ្ញុំបំពួរឲ្យទៅចូលរួមដើម្បីមានអគ្នាច្រើនទើបមានភាពសប្បាយរីករាយក្នុងដំណើរកំសាន្តមួយនេះបាទចឹងប្រិមិត្តបាទគិតយ៉ាងណាដែរជាមួយនឹងបាទគ្រូភាសាអង់គ្លេសដែលបង្រៀនបាទប្អូនចិញ្ចឹមរបស់លោកបុយផាគុងហើយពេលនោះគឺអ្នកម្ដាយរបស់លោកបុយផាគុងក៏បានធ្វើការឲ្យបាទនារីបាទគ្រូបង្រៀនភាសាអង់គ្លេសនោះបាទទៅជាមួយនឹងលោកបុយផាគុងផងដែរដែលធ្វើឲ្យបាទមហាជនជាច្រើនគិតថាបាទប្រហែលជាសង្សារដែលអ្នកម្ដាយបាទរើសទុកទៅហើយបាទចឹងយើងទៅទស្សនាជាមួយនឹងបាទរូបភាពបាទជាច្រើនមែនតើនៅពេលដែរលោកបុយផាគុងបានធ្វើដំណើរជាមួយនឹងបាទអស្ចិរស្អាតផងដែរតើទស្សនាកំសាន្តរបស់នាងThank you.
ចឹងពិតជាសរសើរមែនទែនជាមួយនឹងបាទរូបភាពដែលប្រិមិត្តបានឃើញហើយពិតជាប្លែកភ្នែកបាទចឹងប្រិមិត្តជាពិសេសគឺ fan ជាច្រើនគឺគ្រប់គ្រងលោកបួយផាគុងមែនទែនគឺចង់ឲ្យមានថ្ងៃជ័យផងដែរព័ត៌មានអំពីលោកបួយផាគុងជាមួយនឹងបាទអ្នកស្រីស្អាតមួយនោះនេះសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាប